ថ្ងៃនេះតនេនាំប្តីនាំកូនដើរលេងតិចបងប្អូនជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំទៅលេងសមុទ្រនៅម៉ាឡេស៊ីបងប្អូនចាហើយខ្ញុំទៅដូចថាមកទូកហ្នឹងគេដូចថាទិញម៉ោងណាបងប្អូនចាគេទិញម៉ោងមកក្នុងម្នាក់គេទិញដូចថាប្រហែលអញ្ចឹងខ្ញុំភ្លេចបាត់ហើយខ្ញុំជិះទៅក្នុងមួយទូកហ្នឹងជិះគ្នា6នាក់6នាក់បងប្អូនប៉ុន្តែខ្ញុំពីរអ្នកកូនខ្ញុំនឹងទូចទូចទេប្តីខ្ញុំមួយធំចំណែកជនជាតិម៉ាឡេស៊ីបងប្អូន3នាក់តែ2នាក់ទូចមួយធំហើយម្នាក់ពីរអ្នកធំធំនឹងប្តីខ្ញុំក៏មានធំហើយជនជាតិម៉ាឡេស៊ីនឹងស្រីនឹងក៏ធំដែរអង្គុយនៅខាងមុខទៀតហើយទៅដល់ពាក់កណ្ដាលទូកក៏បងប្អូនដល់ពាក់កណ្ដាលផ្លូវអឺទូកនឹងលិចបងប្អូនលិចទឹកចូលឡើងពាក់កណ្ដាលចាហើយរួចទៅពីលិចចឹងទៅក៏ម្ចាស់ទូកហ្នឹងហើយនេះខ្ញុំបង្ហាញនេះម្នាក់ស្រីនេះហ្នឹងហើយគាត់ធាត់ណាចាគាត់ធាត់ហើយអង្គុយមុខទៀតហើយប្តីខ្ញុំក៏ធាត់ហើយអឺពូម៉ាឡេស៊ីហ្នឹងគាត់ប្រុសហ្នឹងក៏គាត់ធាត់ដែរចាហើយជីទៅដល់ពាក់កណ្ដាលសមុទ្រទៅបងប្អូនហ្នឹងហើយហើយទឹកលិចទូកក៏បងប្អូនហើយម្ចាស់ទូកគាត់ឲ្យបងស្រីហ្នឹងគាត់ទៅក្រោយអញ្ចឹងគាត់ទៅអង្គុយក្រោយក៏បានកូនខ្ញុំដូរទៅអង្គុយខាងមុខចាហើយអស់សណោយសើចក្នុងគ្នាសើចបើជីកំពុងមើលសមុទ្រស្វាយអញ្ចឹងបងប្អូនហ្នឹងហើយហើយទឹកលិចហើយខ្ញុំភ័យមែនតើហ្នឹងហើយនេះចាប់ផ្ដើមទឹកលិចបងប្អូនចាលិចតិចតិចម្ដងតិចម្ដងហើយបន្តិចហ្នឹងមកពេញពេញពេញទូកហ្នឹងលើហើយហ្នឹងហើយប្តីខ្ញុំក៏ខិតមកក្រោយប្តីខ្ញុំក៏ខិតមកក្រោយហើយចែបងស្រីម៉ាឡេហ្នឹងគាត់ទៅក្រោយបាត់ហើយគេហៅទៅក្រោយបាត់ហើយឥឡូវនៅតែកូនខ្ញុំមួយហ្នឹងហើយកូនខ្ញុំទៅខាងមុខចឹងទៅវាលែងលេចใจវាស្រាលចាហើយកូនខ្ញុំគេចាប់ផ្ដើមដូរទៅអង្គុយខាងនោះហ្នឹងហើយបងប្អូនមើលពីទឹកសមុទ្រចាហ្នឹងហើយទឹកសមុទ្រនិយាយទៅសមុទ្រហ្នឹងគេទៅគៀនគៀនបងប្អូនមានត្រីយើងទិញចំណីបាច់ឲ្យត្រីស៊ីចឹងណាចាហើយនឹងយើងចេញមកឆ្ងាយហើយហ្នឹងហើយខ្ញុំក៏ហុចអីវ៉ាន់ទៅប្តីខ្ញុំកាន់ខ្ញុំមួយដៃខ្ញុំចឹងណាចាហើយដើរនិយាយទៅវាអត់មានអីត្រូវលេងទេបងប្អូនប៉ុន្តែដូចថាយើងជិះទូកដើរមើលទឹកចឹងហើយជិះទូកចឹងដូចថាខ្យល់បក់មករំភើយរំភើយចឹងវារ៉ូមែនទិកហ្នឹងហើយហើយយើងដើរលេងយើងចិត្តតែងតែរ៉ូមែនទិកបងប្អូនណាចាហើយយើងដូចថាយើងធ្វើការរាល់ថ្ងៃអញ្ចឹងហើយថ្ងៃសៅរ៍ថ្ងៃអាទិត្យយើងចេះតែដើរដូចថាលំហែខួរក្បាលលំហែខួរក្បាលអញ្ចឹងណាបងប្អូនចា។